ប្រធានាធិបតីអាមេរិកជូបៃដិនបានធ្វើការប្រមានទៅប្រធានាធិបតីចិនស៊ីជីនពីងកុំឲ្យលោកដៃចូលជួយរុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនអ៊ីសោះបូរីមេកុងឡែនមុខផ្ទះស្អាតដាច់គេ ប្រធានាធិបតីអាមេរិកលោកโจไบเดนបានធ្វើការប្រមានប្រធានាធិបតីចិនលោកស៊ីជីនពីងពីភាពស្មុគស្មាញនិងផលវិបាកដល់ធ្ងន់ធ្ងរប្រសិនបើចិនហ៊ានលោកដៃចូលជួយរុស្ស៊ីនៅក្នុងសង្គ្រាមនៅអ៊ុយក្រែននេះបញ្ជាក់តាមការចេញផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរយទ័រនៅថ្ងៃទី15ខែមីនាឆ្នាំ2022បើតាមសតវិមានអាមេរិកការប្រមានរបស់លោកโจไบเดนនេះ ធ្វើឡើងនៅក្នុងកិច្ចប្រជុំតាមប្រព័ន្ធវីដេអូជាមួយនឹងលោកស៊ីជីនពីងនៅថ្ងៃសុក្រសប្តាហ៍នេះនៅក្នុងសេចក្តីថ្លែងការណ៍មួយសេតាបេមានបានបញ្ជាក់ថាលោកប្រធានាធិបតីបៃដិនបានបញ្ជាក់ពីកិច្ចខិតខំប្រឹងប្រែងរបស់ពួកយើងដើម្បីទប់ស្កាត់និងឆ្លើយតបទៅនឹងសកម្មភាពឈ្លានពានក្នុងនោះរួមមានទាំងការដាក់ទណ្ឌកម្មប្រឆាំងជាមួយនឹងប្រទេសរុស្ស៊ីបន្ថែមលើនេះលោកក៏បានលើកឡើងផងដែរពីភាពស្មុគស្មាញនិង
ងមូស្គូកំពុងធ្វើការវាយប្រហារយ៉ាងសាហាវទៅលើទីក្រុងជាច្រើនរបស់ប្រទេសអ៊ុយក្រែននិងទៅលើប្រជាជនស៊ីវិលតើលោកស៊ីជីនពីងឆ្លើយតបបែបណាចំពោះការប្រមាថបែបនេះលោកស៊ីជីនពីងបានធ្វើការឆ្លើយតបទៅនឹងការប្រមាថរបស់លោកជូបៃដិនវិញថាចិនមិនដែលចង់ឃើញភ្លើងសង្គ្រាមផ្ទុះឡើងនោះទេហើយចិនស្នើឲ្យគ្រប់ភាគីទាំងអស់ផ្ដល់ការគ្រប់គ្រងដល់កិច្ចសន្តិភាពរវាងរុស្ស៊ីនិងអ៊ុយក្រែនគូបញ្ជាផងដែរថាសង្គ្រាមរបស់រុស្ស៊ីនៅក្នុងប្រទេសអ៊ុយក្រែននេះបានឈានចូលដល់សប្តាហ៍ទី4ហើយដោយកងទ័ពរបស់រុស្ស៊ីកំពុងបង្កើនការវាយលុកយ៉ាងខ្លាំងទៅលើទីក្រុងម៉ារីប៉ូលនិងរដ្ឋធានីគៀវក្រៅពីបណ្ដាលឲ្យមនុស្សស្លាប់សង្គ្រាមនេះក៏បានបង្ខំឲ្យប្រជាជនអ៊ុយក្រែនរហូតដល់ទៅជាង3លាននាក់ភៀសខ្លួនចេញពីផ្ទះសម្បែងឬពីផ្ទះកំណើតរបស់ពួកគេជាពិសេសនោះគឺស្ត្រីនិងកុមារក្រៅពីប្រធានបទពាក់ព័ន្ធជាមួយនឹងសង្គ្រាមនៅអ៊ុយក្រែនរឿងរ៉ាវរបស់តៃវ៉ាន់ក៏ត្រូវបានគេលើកឡើងមកជជែកផងដែរនៅក្នុងកិច្ចពិភាក្សាតាមប្រព័ន្ធវីដេអូនោះលោកស៊ីជីនពីងបានប្រាប់ទៅលោកជូបៃដិនថាបញ្ហានៅកោះតៃវ៉ាន់ត្រូវការការដោះស្រាយល្អបំផុតមួយដើម្បីជៀសវាងផលប៉ះពាល់អវិជ្ជមានទៅលើទំនាក់ទំនងរវាងចិននិងសហរដ្ឋអាមេរិកចិនបានលើកឡើងថាតៃវ៉ាន់គឺជាបញ្ហាដ៏រសើបនិងសំខាន់បំផុតនៅក្នុងទំនាក់ទំនងរបស់ខ្លួនជាមួយនឹងសហរដ្ឋអាមេរិកគូជម្រាបថាទីក្រុង Washington ដែលកំពុងស្វែងរកជំនួយពីទីក្រុងប៉េកាំងដើម្បីស្ដារសន្តិភាពនៅអ៊ុយក្រែនបន្ទាប់ពីការវាយលុករបស់រុស្ស៊ីមិនមានទំនាក់ទំនងការទូតផ្លូវការជាមួយនឹងទីក្រុងតៃប៉េទេប៉ុន្តែអាមេរិកគឺជាអ្នកគ្រប់គ្រងនិងជាអ្នកផ្គត់ផ្គង់អាវុធជាអន្តរជាតិដ៏សំខាន់បំផុតមួយរបស់តៃវ៉ាន់លោកស៊ីជីនពីងបានប្រាប់លោកជូបៃដិនតាមប្រព័ន្ធវីដេអូថាបុគ្គលមួយចំនួននៅសហរដ្ឋអាមេរិកកំពុងផ្ញើសញ្ញាមិនត្រឹមត្រូវទៅកាន់កងកម្លាំងគ្រប់គ្រងឯករាជ្យនៅតៃវ៉ាន់ហើយនោះគឺជារឿងដ៏គ្រោះថ្នាក់បំផុតមួយប្រសិនបើកោះតៃវ៉ាន់មិនត្រូវបានដោះស្រាយឲ្យល្អប្រសើរទេនោះវានឹងជាឥទ្ធិពលដ៏អាក្រក់មិនធ្លាប់មានទៅលើទំនាក់ទំនងរបស់ប្រទេសទាំងពីរលោកស៊ីជីនពីងបានបន្ថែមទៀតថាយើងសង្ឃឹមថាភាគីសហរដ្ឋអាមេរិកនឹងយកចិត្តទុកដាក់ឲ្យបានពេញលេញចំពោះបញ្ហានៅកោះតៃវ៉ាន់នឹងមានការប្រុងប្រយ័ត្នបំផុតចាប់តាំងពីប្រទេសរុស្ស៊ីបានធ្វើការវាយលុកចូលប្រទេសអ៊ុយក្រែនតាំងពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022មកកោះតៃវ៉ាន់ត្រូវបានគេមើលឃើញថាជាចំណុចក្តៅមួយទៀតដែលអាចនឹងផ្ទុះទៅជាសង្គ្រាមនៅតំបន់អាស៊ីខាងកើតបូរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវិឡាផ្លួរវិឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់24ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ